អាដាមអ៊ូរិត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានធ្វើលូបន្ថែមប្រវែង370ម៉ែត្រដើម្បីបញ្ជាការកកស្ទះប្រព័ន្ធលូនៅចំណុចបេនឡានចាស់នៅក្នុងក្រុងសេរីសោភ័ណ្ឌកាលពីរសៀលថ្ងៃទី13ខែឧសភាឆ្នាំ2019អាដាមអ៊ូរិត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យរួមនឹងក្រុមការងារខេត្តក្រុងអញ្ជើញចុះពិនិត្យនិងដោះស្រាយការបញ្ជាការស្ទះប្រព័ន្ធលូនៅបេនឡានចាស់ក្នុងភូមិ3សង្កាត់ព្រះពន្លាក្រុងសេរីសោភ័ណ្ឌជាលើកទី2នឹងរកដំណោះស្រាយឲ្យបានទាន់ពេលវេលាដោយរដូវនេះជារដូវវស្សានឹងបានឈានមកដល់ពិសេសគឺទីតាំងខាងលើតែងតែមានការជន់លិចនៅពេលភ្លៀងធ្លាក់ម្ដងជាមួយនឹងដំណោះស្រាយនៃការបញ្ជាការស្ទះប្រព័ន្ធលូនៅបេនឡានចាស់នេះឱកាសនោះអាដាមអ៊ូរិត្រីអភិបាលនៃគណៈអភិបាលខេត្តបន្ទាយមានជ័យបានចាត់ឲ្យក្រុមការងារធ្វើការស្ដារប្រព័ន្ធលូនិងបើកមុខទឹកដាក់លូថ្មីនៅចំណុចខាងត្បូងបេនឡានចាស់ដែលមានប្រវែង370ម៉ែត្រហូរចាក់ទៅក្នុងស្ទឹងព្រមជាមួយនឹងការស្ដារប្រព័ន្ធលូប្រវែងជា200ម៉ែត្រដែលត្រូវធ្វើឲ្យឆាប់រហ័សនិងអាចធ្វើទៅបានពិសេសគឺអាដាមអភិបាលក៏ជំរុញឲ្យអាជ្ញាធរចៅសង្កាត់មេភូមិត្រូវតែធ្វើការជូនដំណឹងដល់ម្ចាស់ផ្ទះដែលរងផលប៉ះពាល់ដើម្បីធ្វើការដោះស្រាយនិងសូមឲ្យពួកគាត់ចូលរួមសហការជាមួយនឹងអាជ្ញាធរដើម្បីឲ្យដំណើរការបានទាន់ពេលវេលាផងដែរគូជំរាបផងដែរថារដ្ឋបាលខេត្តបន្ទាយមានជ័យគ្រោងនឹងធ្វើប្រព័ន្ធលូចំនួន2ខ្សែដើម្បីបញ្ជាប្រព័ន្ធទឹកដែលហូរពីផ្នែកខាងលើមិនឲ្យរងការលិចចានៅចំណុចបេនឡានចាស់នោះទេដោយខ្សែទី1មានប្រវែង370ម៉ែត្រចាស់ស្ថិតនៅបែកខាងត្បូងនៃបេនឡានចាក់ចូលទៅក្នុងស្ទឹងទី2គឺប្រវែងជា200ម៉ែត្រស្របខាងជើងសាលាគរុកសលខេត្តបន្ទាយមានជ័យគម្រោងត្រូវបានចំណាយថវិកាអស់ប្រមាណជា50ម៉ឺនដុល្លារសហរដ្ឋអាមេរិកដោយជំហានដំបូងគឺធ្វើមួយខ្សែសិនដែលមានប្រវែង370ម៉ែត្រជាមួយគ្នានោះរដ្ឋបាលក្រុងសេរីសោភ័ណ្ឌក៏បានទម្លាក់ថវិកាចំនួន100លានរៀលដើម្បីស្ដារប្រព័ន្ធលូបញ្ជាការស្ទះទឹកចាប់ពីចំណុចស្ទប់ផ្សាររាត្រី TM ចាទៅអាងចម្រោះទឹកស្អុយប្រវែងជា84ម៉ែត្រនៅត្រង់ចំណុចគោដៅមួយចំនួនទៀត។